យោសួស្តីអ្នកនរស្វាគមន៍មកកាន់ channel របស់ខ្ញុំម្ដងទៀតហើយបាទអ្នកនរគ្នាមិនឆ្ងល់ថាថ្ងៃនេះខ្ញុំពាក់ក្រវ៉ាត់កដើម្បីអីគឺគ្រាន់តែ style ទេអ្នកនរគ្នាអើយគ្មានអីលើសហ្នឹងទេ អ្នកនរគ្នាថ្ងៃហ្នឹងខ្ញុំធ្វើវីដេអូ reaction ទៅវីដេអូកំប្លែងកំប្លែងទៀតហើយហើយថ្ងៃហ្នឹងដែរយើងមានលក្ខខណ្ឌដូចរាល់ដងយើងវីដេអូមុនខ្ញុំញ៉ាំក្រូចវីដេអូនេះញ៉ាំខ្ទឹមបើសិនជាខ្ញុំសើចម្ដងគឺខ្ញុំញ៉ាំខ្ទឹមមួយម៉ាត់អញ្ចឹងកុំឲ្យខាត់ពេលវេលាយូរតាមដានទស្សនាអ្នកនរគ្នា She was a fairy. Easy easy វាដំបូងអញ្ចឹង easy easy ទេតែសំខាន់វាពាក់មិនចេញស្អីគេនេះតែអ្នកទាំងអស់គ្នាលក្ខខណ្ឌហ្នឹងតើខ្ញុំសោចចេញថ្មិញណាបានខ្ញុំញ៉ាំក្រូចញ៉ាំខ្ទឹមណាបើខ្ញុំអត់សោចចេញថ្មិញទេខ្ញុំអត់ញ៉ាំខ្ទឹមទេ She was a fairy. រងរំបាយយោ អត់សោចអត់ចង់សោចអាឆ្កែនេះវាពណ៌មិនគេអ្នកនរគ្នាខ្ញុំមកដឹងនេះមន់នេះមន់មែនអត់ដឹងហ៎បើនេះហើយបើមិននប់បើមិនមន់ក៏នំដែរអត់អត់កំប្លែងអត់កំប្លែង Reel बनाऊं मैं तगड़ी बनाऊंगा तगड़ी। និយាយធ្ងន់ណាស់នេះតើលើកពីរនាក់មិនលើករួចទេមួយមួយលើកមិនរួចទេណែថាមែនមែនបងនេះធ្វើគេអា1 2 3 1 2 3ធ្វើស្អីបងធ្វើគេធ្វើគេញ៉ាំយល់ប្រូនេះគាត់ធ្វើស្អីគាត់នេះអាហ្នឹងគេហៅថា challenge មែនអា1 2 3អូខេតនេហ្នឹងតនេមើលតនេអាបាយទេអញអានេះត្រង់ខ្នោដឹងតរេនក៏ខ្នោមើលអត់ឃើញទេនេះអូខ្នោខ្នោអានេះលេងត្រង់ខ្នោមិនមែនមកតែខ្នោមកទាំងដើមទៀតងបាយម៉ែម៉ែនេះនេះ អូអាប៉ែនេះមិញនេះអានេះខ្ញុំអត់សោយខ្ញុំទៅជាអាណិតវិញនេះអ្នកនរគ្នាអត់សោយទៅជាអាណិតវិញមើលអ្នកនរគ្នាមកធ្លាក់ពីលើមកបុកអាចកាយើងមួយអានេះហ្នឹងមិននេះណាមិនលេងសោយទេណាអូនេះអានេះមិន funny អានេះទៅជាវា over funny ណូភុះងាប់អញដឹងតែបែកមុខចកានេះមួយទៀតទេ អាវីដេអូមុនហ្នឹងលើកជាពាក់នោះមានប៉ុណ្ណានៃផ្កាប់មុខម្ដងនេះផ្កាប់មុខទៀតអត់ចាំមើលចាំមើលអស់គ្នាហើយខ្ញុំរាប់1 2 3តាគេផ្កាប់មុខមែនអត់1 2ហាប៉ាំងដល់កអានេះប្រហែលជាតនាមត្រឡប់របស់ជនជាតិឥណ្ឌាត្រូវ3កូនកំមុំឡើងទៅលើអីចឹងណាបើខ្មែរដូចជាអត់ទេខ្មែរដូចជាគ្រាន់តែដើរជុំវិញអញ្ចឹងណាផ្កាកាត់ផ្លែឈើអញ្ចឹងទៅបោះផ្កាបោះអី No no no. ធូណាអូខេជួបបរិយមែនជួបបរិយក៏ស៊ីជួបបរិយក៏ស៊ីប៊ីអ្នកទាំងអស់គ្នាខ្ញុំប៊ីសោចមិញកុំអីហូបខ្ទឹមប៊ីមានអត់តន់ចេញថ្មីណាបងប្អូនមានអត់តន់ចេញថ្មីណាមិញហើយមើលមួយវីដេអូអត់តន់ឃើញអាណាចក្រខ្ញុំចូលសោចមួយនេះនេះខ្ញុំអត់ expect ទេមិញ មើលបែឡើងមកម្នាក់ឡើងមកអូយទិញពីតៅប៉ៅមែនម៉ូតូនេះអីក៏លួយម្លេះមើលអាលួយចំយ៉ានេះ លឿន Ram Ram भाइयों. អូយ៉ាងនេះគ្នាញ៉ាំនិយាយលេងណាឆ្លើងហ្នឹងខ្ញុំធ្លាប់តែជាត់ត្រីជាត់អីមកស្លែណាទៀមមិនមែនប៉ិនអ៊ំនេះទេទៀមណែមកឆ្អាម៉ែឆ្លើងខ្លះខ្ញុំអត់ខ្លាចឆ្លើងអាយីអាធំធំហ្នឹងឯងខ្ញុំខ្លាចអាឆ្លើងទូចទូចអាហ្នឹងវាចូលកលកលៀតយើងហ្នឹងអ្នកនរគ្នាប្រកាសជាដឹងហើយទៅចូលហើយទៅប៉ែដែរទៅប៉ែអត់ទាន់នឹងចេះរយឯង भैया. ហឹមអាមីអូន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 កូនបងធ្លាក់បងធ្លាក់អូនគាត់ធ្វើគេគាត់ទៅឡើងគាត់និយាយទៅគាត់តនេគាត់ឡើងលើដើមឈើច្រៀងលេងអញ្ចឹងណាតនេអានេះ remind ខ្ញុំពេលខ្ញុំនៅក្មេងខ្ញុំចាំបានថាពេលហ្នឹងខ្ញុំមិនដឹងបើនិយាយមិត្តភក្តិខ្ញុំអង្គុយនៅខាងក្រោមដើមឈើហើយខ្ញុំនិយាយថាយើងច្រៀងព្រោះអីចឹងណាយើងច្រៀងព្រោះអីចឹងយើងឡើងទៅលើដើមឈើឡើងលើដើមឈើថាច្រៀងលេងចង់អួតសលេងអួតអីណាគាត់ឡើងមិនទាន់បានហាមាត់ច្រៀងខ្មុំម៉ែតិចហេស្រាំងតិចចំភ្នែកធ្លាក់បុកមកគ្មានដឹងឈឺបងប្អូនហើយមានដឹងឈឺទេគឺរត់ទៅប្រូឲ្យគ្រូជួយអាដកអត្តនិចនេះស្រាំងហ្នឹងគ្មានដឹងឈឺទេអ្នកនរគ្នាអាហ្នឹងលទ្ធផលចង់អួតសំលេងហ្នឹងលទ្ធផលចង់អួតសំលេងនឹកឃើញការជំនាន់ហ្នឹងអើយហើយខ្ញុំឆ្ងល់មួយអាដើមហ្នឹងនៅសាលាខ្ញុំហ្នឹងដើមដឹងដើមស្អីដើមនៅសាលាហ្នឹងខ្ញុំភ្លេចហើយអាមួយណាក៏មានស្រាំងដែរខ្ញុំឆ្ងល់អាមួយណាក៏មានស្រាំងហើយយើងអត់ដឹងយើងកាលហ្នឹងយើងអត់ដឹងទៅដល់ផ្ទះនិយាយសួរដល់និយាយគាត់ឆ្ងល់គាត់ជួយអាណាវាយចៅអញអាណាវាយចៅអញលហើមភ្នែកដល់ពេលខ្ញុំអត់ហ៊ានថាខ្ញុំអត់ហ៊ានថាខ្ញុំនឹងឡើងទៅលើដើមឈើហើយស្រាំងតិចយ៉ាងទេខ្ញុំថាស្បែកជើងខ្ញុំគប់ស្បែកជើងទៅនៅលើដើមឈើដល់ពេលខ្ញុំហួចចិត្តពេលហ្នឹងខ្ញុំខ្លាចយាយខ្ញុំវាយខ្ញុំថែមកយាយខ្ញុំគាត់មកឃើញខ្ញុំហើមភ្នែកមកអត់វាយចៅអញណាកាលក្មេងអញ្ចឹងអញ្ចឹងច្រៀងដូចយីប៉ែហ្នឹងឡើងទៅគាត់បានច្រៀងផាំង ठीक है. OK អ្នកនរគ្នាឥឡូវវីដេអូយើងបានដល់ទីបញ្ចប់ហើយហើយមិញហ្នឹងខ្ញុំមើលប្រហែលវីដេអូអត់មានសោចទេអញ្ចឹងខ្ទឹមអាខ្ទឹមមិញហ្នឹងខ្ញុំទុកវីដេអូក្រោយទៀតខ្ញុំធ្វើមិនក្រអាវីដេអូណាដែលខ្ញុំអាចសោចបានហើយញ៉ាំអាខ្ទឹមហ្នឹងអញ្ចឹង OK អ្នកនរគ្នាដែលតាមតាមតែដល់ទីបញ្ចប់bye bye ជួបគ្នាវីដេអូក្រោយ។